Mình niel bị khổទាំងឡាយក៏ក្នុងសាសនានេះទិដ្ឋិខុសកើតឡើងដល់ភិក្ខុហើយបើភិក្ខុនោះបញ្ជូនបម្រើទៅក្នុងសំណាក់ភិក្ខុទាំងឡាយថាទិដ្ឋិខុសកើតឡើងដល់ខ្ញុំហើយសូមភិក្ខុទាំងឡាយនិមន្តមកខ្ញុំចង់ឲ្យភិក្ខុទាំងឡាយនិមន្តមកមិននាលភិក្ខុទាំងឡាយបើទុកជាភិក្ខុនោះមិនបានបញ្ជូនបម្រើមកក៏ភិក្ខុគប្បីទៅដោយសត្តាហករណីបាននឹងនិយាយទៅថ្វីដល់កិច្ចដែលភិក្ខុបានបញ្ជូនបម្រើមកហើយនោះភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃដោយគិតថាអាត្មាអញនឹងដោះឬនឹងឲ្យអ្នកដទៃដោះនៅទិដ្ឋិខុសឬនឹងធ្វើនៅធម្មិកថាដល់ភិក្ខុនោះមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះភិក្ខុត្រូវគរុធម៌ហើយគួរដល់បរិវាសបើភិក្ខុនោះបញ្ជូនបម្រើទៅក្នុងសំណាក់ភិក្ខុទាំងឡាយថាត្បិតខ្ញុំត្រូវគរុធម៌ហើយគួរដល់បរិវាសសូមភិក្ខុទាំងឡាយនិមន្តមកខ្ញុំប្រាថ្នាឲ្យភិក្ខុទាំងឡាយនិមន្តមកមនាលភិក្ខុទាំងឡាយទុកជាភិក្ខុនោះមិនបានបញ្ជូនបម្រើមកក៏ភិក្ខុគប្បីទៅដោយសត្តាហករណីបាននឹងនិយាយទៅថ្វីដល់កិច្ចដែលភិក្ខុបានបញ្ជូនបម្រើមកហើយនោះភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃដោយគិតថាអាត្មាអញនឹងធ្វើសេចក្តីខ្វល់ខ្វាយឬនឹងសូត្រកម្មវិជ្ជាឬនឹងជាគណៈពរកៈគឺជាអ្នកបំពេញគណៈសង្ឃក្នុងការឲ្យបរិវាសមនាលភិក្ខុទាំងឡាយក្នុងសាសនានេះមានភិក្ខុគួរនឹងទាញអន្តរបត្តិមកដាក់ក្នុងមូលាបត្របើភិក្ខុនោះបញ្ជូនបម្រើទៅក្នុងសំណាក់ភិក្ខុទាំងឡាយត្បិតខ្ញុំគួរនឹងទាញអន្តរបត្តិមកដាក់ក្នុងមូលាបត្រសូមភិក្ខុទាំងឡាយនិមន្តមកខ្ញុំប្រាថ្នាឲ្យភិក្ខុទាំងឡាយនិមន្តមកមនាលភិក្ខុទាំងឡាយទុកជាភិក្ខុនោះមិនបានបញ្ជូនបម្រើមកក៏ភិក្ខុគប្បីទៅដោយសត្តាហករណីបាននឹងនិយាយទៅថ្វីដល់កិច្ចដែលភិក្ខុបញ្ជូនបម្រើមកហើយនោះភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃដោយគិតថាអាត្មាអញនឹងធ្វើសេចក្តីខ្វល់ខ្វាយឬនឹងសូត្រកម្មវិជ្ជាឬជាគណៈពរកៈក្នុងការទាញនៅអន្តរបត្តិមកដាក់ក្នុងមូលាបត្រមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះមានភិក្ខុគួរដល់មានណាត់បើភិក្ខុនោះបញ្ជូនបម្រើទៅក្នុងសំណាក់ភិក្ខុទាំងឡាយថាត្បិតខ្ញុំគួរដល់មានណាត់ហើយសូមភិក្ខុទាំងឡាយនិមន្តមកខ្ញុំចង់ឲ្យភិក្ខុទាំងឡាយនិមន្តមកមនាលភិក្ខុទាំងឡាយទុកជាភិក្ខុនោះមិនបានបញ្ជូនបម្រើមកក៏ភិក្ខុគប្បីទៅដោយសត្តាហករណីបាននឹងនិយាយទៅថ្វីដល់កិច្ចដែលភិក្ខុបានបញ្ជូនបម្រើមកហើយនោះភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃដោយគិតថាអាត្មាអញនឹងធ្វើសេចក្តីខ្វល់ខ្វាយឬនឹងសូត្រកម្មវិជ្ជាឬនឹងជាគណៈពរកៈក្នុងការឲ្យមានណាត់មនាលភិក្ខុទាំងឡាយក្នុងសាសនានេះមានភិក្ខុគួរដល់អភិនកម្មបើភិក្ខុនោះបញ្ជូនបម្រើទៅក្នុងសំណាក់ភិក្ខុទាំងឡាយថាខ្ញុំគួរដល់អភិនកម្មហើយសូមភិក្ខុទាំងឡាយនិមន្តមកខ្ញុំប្រាថ្នាឲ្យភិក្ខុទាំងឡាយនិមន្តមកមនាលភិក្ខុទាំងឡាយទុកជាភិក្ខុនោះមិនបានបញ្ជូនបម្រើមកក៏ភិក្ខុគប្បីទៅដោយសត្តាហករណីបាននឹងនិយាយទៅថ្វីដល់កិច្ចដែលភិក្ខុបញ្ជូនបម្រើមកហើយនោះភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃដោយគិតថាអាត្មាអញនឹងធ្វើសេចក្តីខ្វល់ខ្វាយឬនឹងសូត្រកម្មវិជ្ជាឬនឹងជាគណៈពរកៈក្នុងអភិនកម្មមនាលភិក្ខុទាំងឡាយក្នុងសាសនានេះសង្ឃមានសេចក្តីប្រាថ្នាដើម្បីធ្វើនៅកម្មគឺតច្ចនេយកម្មក្តីនិយសកម្មក្តីបព្វជានេយកម្មក្តីបដិសារណីយកម្មក្តីឧខេបនេយកម្មក្តីចំពោះភិក្ខុហើយបើភិក្ខុនោះបញ្ជូនបម្រើទៅក្នុងសំណាក់ភិក្ខុទាំងឡាយថាឥឡូវសង្ឃមានសេចក្តីប្រាថ្នាដើម្បីធ្វើនៅកម្មដល់ខ្ញុំហើយសូមភិក្ខុទាំងឡាយនិមន្តមកខ្ញុំប្រាថ្នាឲ្យភិក្ខុទាំងឡាយនិមន្តមក
មនាលភិក្ខុទាំងឡាយទុកជាភិក្ខុនោះមិនបានបញ្ជូនបម្រើមកក៏ភិក្ខុគប្បីទៅដោយសត្តាហករណីបាននឹងនិយាយទៅថ្វីដល់កិច្ចដែលភិក្ខុបញ្ជូនបម្រើមកហើយនោះភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃដោយគិតថាសង្ឃមិនគួរធ្វើនៅកម្មឬគួរបង្អោនទៅរកដើម្បីកម្មស្រាលដោយឧបាយដូចម្ដេចណម្យ៉ាងវិញទៀតកម្មគឺតច្ចនីយកម្មក្តីនិយសកម្មក្តីបព្វជានីយកម្មក្តីបដិសារនីយកម្មក្តីឧខេបនីយកម្មក្តីសង្ឃបានធ្វើហើយដល់ភិក្ខុនោះបើភិក្ខុនោះបញ្ជូនបម្រើទៅក្នុងសំណាក់ភិក្ខុទាំងឡាយថាឥឡូវសង្ឃបានធ្វើកម្មដល់ខ្ញុំហើយសូមភិក្ខុទាំងឡាយនិមន្តមកខ្ញុំប្រាថ្នាឲ្យភិក្ខុទាំងឡាយនិមន្តមកមនាលភិក្ខុទាំងឡាយទុកជាភិក្ខុនោះមិនបានបញ្ជូនបម្រើមកក៏ភិក្ខុគប្បីទៅដោយសត្តាហករណីបាននឹងនិយាយទៅថ្វីដល់កិច្ចដែលភិក្ខុបញ្ជូនបម្រើមកហើយនោះភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃដោយគិតថាភិក្ខុនោះគួរប្រព្រឹត្តវត្តដោយប្រពៃគួរសម្របរោមគួរប្រព្រឹត្តវត្តសមគួរដល់កិរិយារលាស់ខ្លួនចេញចាក់ទោសសង្ឃគប្បីរងាប់នៅកម្មនោះចេញដោយឧបាយដូចម្ដេចណមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះមានភិក្ខុនៃឈឺបើភិក្ខុនៃនោះបញ្ជូនបម្រើទៅក្នុងសំណាក់ភិក្ខុទាំងឡាយថាស្បិតខ្ញុំមានជំងឺសូមលោកម្ចាស់ទាំងឡាយនិមន្តមកខ្ញុំប្រាថ្នាឲ្យលោកម្ចាស់ទាំងឡាយនិមន្តមកមនាលភិក្ខុទាំងឡាយទុកជាភិក្ខុនៃនោះមិនបានបញ្ជូនបម្រើមកក៏ភិក្ខុគប្បីទៅដោយសត្តាហករណីបាននឹងនិយាយទៅថ្វីដល់កិច្ចដែលភិក្ខុនៃបានបញ្ជូនបម្រើមកហើយនោះភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃដោយគិតថាអាត្មាអញនឹងស្វែងរកគិលានផាត់ក្តីស្វែងរកគិលាននុបដ្ឋាផាត់ក្តីស្វែងរកគិលានភេសជ្ជៈក្តីនិងសួរជំងឺក្តីនិងបម្រើជំងឺក្តីមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះសេចក្តីអបសុខកើតឡើងដល់ភិក្ខុនៃហើយបើភិក្ខុនៃនោះបញ្ជូនបម្រើទៅក្នុងសំណាក់ភិក្ខុទាំងឡាយសេចក្តីអបសុខកើតឡើងដល់ខ្ញុំហើយសូមលោកម្ចាស់ទាំងឡាយនិមន្តមកខ្ញុំប្រាថ្នាឲ្យលោកម្ចាស់ទាំងឡាយនិមន្តមកមនាលភិក្ខុទាំងឡាយទុកជាភិក្ខុនៃនោះមិនបានបញ្ជូនបម្រើមកក៏ភិក្ខុគប្បីទៅដោយសត្តាហករណីបាននឹងនិយាយទៅថ្វីដល់កិច្ចដែលភិក្ខុនៃបញ្ជូនបម្រើមកហើយនោះភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃដោយគិតថាអាត្មាអញនឹងបំបត្តិសេចក្តីអបសុខរបស់ភិក្ខុនៃឬនឹងអ្នកដទៃបំបត្តិឬនឹងធ្វើនៅធម្មិកថាដល់ភិក្ខុនៃនោះមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះសេចក្តីរង្គៀសកើតឡើងដល់ភិក្ខុនៃហើយបើភិក្ខុនៃនោះបញ្ជូនបម្រើទៅក្នុងសំណាក់ភិក្ខុទាំងឡាយថាសេចក្តីរង្គៀសកើតឡើងដល់ខ្ញុំហើយសូមលោកម្ចាស់ទាំងឡាយនិមន្តមកខ្ញុំប្រាថ្នាឲ្យលោកម្ចាស់ទាំងឡាយនិមន្តមកមនាលភិក្ខុទាំងឡាយទុកជាភិក្ខុនៃនោះមិនបានបញ្ជូនបម្រើមកក៏ភិក្ខុគប្បីទៅដោយសត្តាហករណីបាននឹងនិយាយទៅថ្វីដល់កិច្ចដែលភិក្ខុនៃបញ្ជូនបម្រើមកហើយនោះភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃដោយគិតថាអាត្មាអញនឹងបន្ទោបង់ឬនឹងឲ្យអ្នកដទៃបន្ទោបង់នៅសេចក្តីរង្គៀសឬនឹងធ្វើនៅធម្មិកថាដល់ភិក្ខុនៃនោះមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះទិដ្ឋិខុសកើតឡើងដល់ភិក្ខុនៃហើយបើភិក្ខុនៃនោះបញ្ជូនបម្រើទៅក្នុងសំណាក់ភិក្ខុទាំងឡាយថាទិដ្ឋិខុសកើតឡើងដល់ខ្ញុំហើយសូមលោកម្ចាស់ទាំងឡាយនិមន្តមកខ្ញុំប្រាថ្នាឲ្យលោកម្ចាស់ទាំងឡាយនិមន្តមកមនាលភិក្ខុទាំងឡាយទុកជាភិក្ខុនៃនោះមិនបានបញ្ជូនបម្រើមកក៏ភិក្ខុគប្បីទៅដោយសត្តាហករណីបាននឹងនិយាយទៅថ្វីដល់កិច្ចដែលភិក្ខុនៃបញ្ជូនបម្រើមកហើយនោះភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃដោយគិតថាអាត្មាអញនឹងដោះឬនឹងឲ្យអ្នកដទៃជួយដោះនៅទិដ្ឋិខុសឬនឹងធ្វើនៅធម្មិកថាដល់ភិក្ខុនៃនោះមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះភិក្ខុនៃត្រូវគរុធម៌គួរដល់មានណាត់ហើយបើភិក្ខុនៃនោះបញ្ជូនបម្រើទៅក្នុងសំណាក់ភិក្ខុទាំងឡាយថា
បិទខ្ញុំត្រូវករុធម៌គួរដល់មានណាត់ហើយសូមលោកម្ចាស់ទាំងឡាយនិមន្តមកខ្ញុំប្រាថ្នាឲ្យលោកម្ចាស់ទាំងឡាយនិមន្តមកមនាលភិក្ខុទាំងឡាយទុកជាភិក្ខុនៃនោះមិនបានបញ្ជូនបំរើមកក៏ភិក្ខុគប្បីទៅដោយសត្តាហករណីបាននឹងនិយាយទៅថ្វីដល់កិច្ចដែលភិក្ខុនៃបញ្ជូនបំរើមកហើយនោះភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃដោយគិតថាអាត្មាអញនឹងធ្វើសេចក្តីខ្វល់ខ្វាយក្នុងការឲ្យនៅមានណាត់មនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះមានភិក្ខុនៃគួរនឹងទាញអន្តរបត្តិមកចូលក្នុងមូលាបត្តិបើភិក្ខុនៃនោះបញ្ជូនបំរើទៅក្នុងសំណាក់ភិក្ខុទាំងឡាយថាត្បិតខ្ញុំករណាគួរនឹងទាញអន្តរបត្តិមកចូលក្នុងមូលាបត្តិសូមលោកម្ចាស់ទាំងឡាយនិមន្តមកខ្ញុំប្រាថ្នាឲ្យលោកម្ចាស់ទាំងឡាយនិមន្តមកមនាលភិក្ខុទាំងឡាយទុកជាភិក្ខុនៃនោះមិនបានបញ្ជូនបំរើមកក៏ភិក្ខុក៏បីទៅដោយសត្តាហករណីបាននឹងនិយាយទៅថ្វីដល់កិច្ចដែលភិក្ខុនៃបញ្ជូនបំរើមកហើយនោះភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃដោយគិតថាអាត្មាអញនឹងធ្វើសេចក្តីខ្វល់ខ្វាយក្នុងការទាញអន្តរបត្តិមកចូលក្នុងមូលាបត្តិមនាលភិក្ខុទាំងឡាយក្នុងសាសនានេះមានភិក្ខុនៃគួរដល់អភិនកម្មហើយបើភិក្ខុនៃនោះបញ្ជូនបំរើទៅក្នុងសំណាក់ភិក្ខុទាំងឡាយថាត្បិតខ្ញុំករណាគួរដល់អភិនកម្មហើយសូមលោកម្ចាស់ទាំងឡាយនិមន្តមកខ្ញុំករណាប្រាថ្នាឲ្យលោកម្ចាស់ទាំងឡាយនិមន្តមកមនាលភិក្ខុទាំងឡាយទុកជាភិក្ខុនៃនោះមិនបានបញ្ជូនបំរើមកក៏ភិក្ខុក៏បីទៅដោយសត្តាហករណីបាននឹងនិយាយទៅថ្វីដល់កិច្ចដែលភិក្ខុនៃបញ្ជូនបំរើមកហើយនោះភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃដោយគិតថាអាត្មាអញនឹងធ្វើសេចក្តីខ្វល់ខ្វាយក្នុងអភិនកម្មមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះសងចង់ធ្វើកម្មគឺតច្ចនេយកម្មក្តីនិយសកម្មក្តីបព្វជានេយកម្មក្តីបដិសរណីយកម្មក្តីឧខេបនេយកម្មក្តីដល់ភិក្ខុនៃបើភិក្ខុនៃនោះបញ្ជូនបំរើទៅក្នុងសំណាក់ភិក្ខុទាំងឡាយថាឥឡូវសងចង់ធ្វើកម្មដល់ខ្ញុំករណាហើយសូមលោកម្ចាស់ទាំងឡាយនិមន្តមកខ្ញុំប្រាថ្នាឲ្យលោកម្ចាស់ទាំងឡាយនិមន្តមកមនាលភិក្ខុទាំងឡាយទុកជាភិក្ខុនៃនោះមិនបានបញ្ជូនបំរើមកក៏ភិក្ខុក៏បីទៅដោយសត្តាហករណីបាននឹងនិយាយទៅថ្វីដល់កិច្ចដែលភិក្ខុដីបញ្ជូនបំរើមកហើយនោះភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃដោយគិតថាសង្ឃមិនគួរធ្វើកម្មឬគួរតែបង្អោនទៅដើម្បីកម្មស្រាលដោយឧបាយដូចម្ដេចណោមួយទៀតសង្ឃបានធ្វើកម្មគឺតច្ចនេយកម្មក្តីនិយសកម្មក្តីបព្វាជនេយកម្មក្តីបដិសរណីយកម្មក្តីឧខេបនេយកម្មក្តីដល់ភិក្ខុនៃនោះហើយបើភិក្ខុនៃនោះបញ្ជូនបំរើទៅក្នុងសំណាក់ភិក្ខុទាំងឡាយថាសង្ឃបានធ្វើកម្មដល់ខ្ញុំករណាហើយសូមលោកម្ចាស់ទាំងឡាយនិមន្តមកខ្ញុំករណាប្រាថ្នាឲ្យលោកម្ចាស់ទាំងឡាយនិមន្តមកមនាលភិក្ខុទាំងឡាយទុកជាភិក្ខុនៃនោះមិនបានបញ្ជូនបំរើមកក៏ភិក្ខុក៏បីទៅដោយសត្តាហករណីបាននឹងនិយាយទៅថ្វីដល់កិច្ចដែលភិក្ខុបានបញ្ជូនបំរើមកហើយនោះភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃដោយគិតថាភិក្ខុនៃនោះគួរប្រព្រឹត្តដោយប្រពៃគួរសម្របរម្យគួរប្រព្រឹត្តវត្តសមគួរដល់កិរិយារលាស់ខ្លួនចេញចាក់ទោសង្ឃក៏បីរងាប់កម្មនោះដោយឧបាយដូចម្ដេចណោមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះសិក្ខាមាណាមានជំងឺបើសិក្ខាមាណានោះបញ្ជូនបំរើទៅក្នុងសំណាក់ភិក្ខុទាំងឡាយថាត្បិតខ្ញុំមានជំងឺសូមលោកម្ចាស់ទាំងឡាយនិមន្តមកខ្ញុំករណាប្រាថ្នាឲ្យលោកម្ចាស់ទាំងឡាយនិមន្តមកមនាលភិក្ខុទាំងឡាយទុកជាសិក្ខាមាណានោះមិនបានបញ្ជូនបំរើមកក៏ភិក្ខុក៏បីទៅដោយសត្តាហករណីបាននឹងនិយាយទៅថ្វីដល់កិច្ចដែលសិក្ខាមាណាបញ្ជូនបំរើមកហើយនោះភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃដោយគិតថាអាត្មាអញនឹងស្វែងរកគិលានភ័តឬនឹងស្វែងរកគិលានុបដ្ឋាភ័តឬនឹងស្វែងរកគិលានភេសជ្ជៈ
ឬនឹងសួរជំងឺឬនឹងបំរើជំងឺមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះសេចក្តីអបសុខកើតឡើងដល់សិក្ខមាណាហើយសេចក្តីរង្គៀសកើតឡើងហើយទិដ្ឋិខុសកើតឡើងហើយសិក្ខាកំរើកគឺដាច់សិក្ខាសម្មតិហើយបើសិក្ខាមាណានោះបញ្ជូនបំរើទៅក្នុងសំណាក់ភិក្ខុទាំងឡាយថាឥឡូវសិក្ខារបស់ខ្ញុំករុណាកំរើកហើយសូមលោកម្ចាស់ទាំងឡាយនិមន្តមកខ្ញុំករុណាប្រាថ្នាឲ្យលោកម្ចាស់ទាំងឡាយនិមន្តមកមនាលភិក្ខុទាំងឡាយទុកជាសិក្ខាមាណានោះមិនបានបញ្ជូនបំរើមកក៏ភិក្ខុគប្បីទៅដោយសត្តាហករណីបាននឹងនិយាយទៅថ្វីដល់កិច្ចដែលសិក្ខាមាណាបញ្ជូនបំរើមកហើយនោះភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃដោយគិតថាអាត្មាអញនឹងធ្វើសេចក្តីខ្វល់ខ្វាយក្នុងការសមាទានសិក្ខាមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះមានសិក្ខាមាណាប្រាថ្នានឹងឧបសម្បទាបើសិក្ខាមាណានោះបញ្ជូនបំរើទៅក្នុងសំណាក់ភិក្ខុទាំងឡាយថាត្បិតខ្ញុំប្រាថ្នានឹងឧបសម្បទាសូមលោកម្ចាស់ទាំងឡាយនិមន្តមកខ្ញុំករុណាប្រាថ្នាឲ្យលោកម្ចាស់ទាំងឡាយនិមន្តមកមនាលភិក្ខុទាំងឡាយទុកជាសិក្ខាមាណានោះមិនបានបញ្ជូនបំរើមកក៏ភិក្ខុគប្បីទៅដោយសត្តាហករណីបាននឹងនិយាយទៅថ្វីដល់កិច្ចដែលសិក្ខាមាណាបញ្ជូនបំរើមកហើយនោះភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃដោយគិតថាអាត្មាអញនឹងធ្វើសេចក្តីខ្វល់ខ្វាយឬនឹងសូត្រកម្មវិជ្ជាឬនឹងជាគណៈពរកៈក្នុងឧបសម្បទាកម្មមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះមានសាមណេរឈឺបើសាមណេរនោះបញ្ជូនបំរើទៅក្នុងសំណាក់ភិក្ខុទាំងឡាយថាត្បិតខ្ញុំករុណាឈឺសូមភិក្ខុទាំងឡាយនិមន្តមកខ្ញុំករុណាប្រាថ្នាឲ្យភិក្ខុទាំងឡាយនិមន្តមកមនាលភិក្ខុទាំងឡាយទុកជាសាមណេរនោះមិនបានបញ្ជូនបំរើមកក៏ភិក្ខុគប្បីទៅដោយសត្តាហករណីបាននឹងនិយាយទៅថ្វីដល់កិច្ចដែលសាមណេរបញ្ជូនបំរើមកហើយនោះភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃដោយគិតថាអាត្មាអញនឹងជួយស្វែងរកគិលានភ័តក្តីស្វែងរកគិលានុបដ្ឋានភ័តក្តីស្វែងរកគិលានភេសជ្ជៈក្តីសាកសួរជំងឺក្តីបំរើជំងឺក្តីមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះសេចក្តីអបសុខកើតឡើងដល់សាមណេរសេចក្តីរង្គៀសកើតឡើងដល់សាមណេរទិដ្ឋិខុសកើតឡើងដល់សាមណេរសាមណេរមានការប្រាថ្នាដើម្បីសួរនៅវស្សាបើសាមណេរនោះបញ្ជូនបំរើទៅក្នុងសំណាក់ភិក្ខុទាំងឡាយថាត្បិតខ្ញុំករុណាមានការប្រាថ្នាដើម្បីសួរនៅវស្សាសូមភិក្ខុទាំងឡាយនិមន្តមកខ្ញុំករុណាប្រាថ្នាឲ្យភិក្ខុទាំងឡាយនិមន្តមកមនាលភិក្ខុទាំងឡាយទុកជាសាមណេរនោះមិនបានបញ្ជូនបំរើមកក៏ភិក្ខុគប្បីទៅដោយសត្តាហករណីបាននឹងនិយាយទៅថ្វីដល់កិច្ចដែលសាមណេរបញ្ជូនបំរើមកហើយនោះភិក្ខុត្រូវការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃដោយគិតថាអាត្មាអញនឹងសាកសួរវស្សាឬនឹងប្រាប់វស្សាមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះមានសាមណេរចង់ឧបសម្បទាបើសាមណេរនោះបញ្ជូនបំរើទៅក្នុងសំណាក់ភិក្ខុទាំងឡាយថាត្បិតខ្ញុំករុណាចង់ឧបសម្បទាសូមភិក្ខុទាំងឡាយនិមន្តមកខ្ញុំករុណាប្រាថ្នាឲ្យភិក្ខុទាំងឡាយនិមន្តមកមនាលភិក្ខុទាំងឡាយទុកជាសាមណេរនោះមិនបានបញ្ជូនបំរើមកក៏ភិក្ខុគប្បីទៅដោយសត្តាហករណីបាននឹងនិយាយទៅថ្វីដល់កិច្ចដែលសាមណេរបញ្ជូនបំរើមកហើយនោះភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃដោយគិតថាអាត្មាអញនឹងធ្វើសេចក្តីខ្វល់ខ្វាយឬនឹងសូត្រកម្មវិជ្ជាឬនឹងជាគណៈពរកៈក្នុងឧបសម្បទាកម្មមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះមានសាមណេរីឈឺបើសាមណេរីនោះបញ្ជូនបំរើទៅក្នុងសំណាក់ភិក្ខុទាំងឡាយត្បិតខ្ញុំមានជំងឺសូមលោកម្ចាស់ទាំងឡាយនិមន្តមកខ្ញុំប្រាថ្នាឲ្យលោកម្ចាស់ទាំងឡាយនិមន្តមកមនាលភិក្ខុទាំងឡាយទុកជាសាមណេរីនោះមិនបានបញ្ជូនបំរើមកក៏ភិក្ខុគប្បីទៅដោយសត្តាហករណីបាននឹងនិយាយទៅថ្វីដល់កិច្ចដែលសាមណេរី
បានបញ្ជូនបម្រើមកហើយនោះភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃដោយគិតថាអាត្មាអញនឹងស្វែងរកគិលានភ័ត្ត្រឬស្វែងរកគិលានុបដ្ឋភ័ត្ត្រឬស្វែងរកគិលានភេសជ្ជៈឬសួរជំងឺឬបម្រើជំងឺមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះសេចក្តីអបសុខកើតឡើងដល់សាមណេរីសេចក្តីរង្គៀសកើតឡើងដល់សាមណេរីទិដ្ឋិខុសកើតឡើងដល់សាមណេរីសាមណេរីមានសេចក្តីប្រាថ្នាដើម្បីសួរនៅវស្សាមានសេចក្តីប្រាថ្នាដើម្បីសមាទាននៅសិក្ខាបើសាមណេរីនោះបញ្ជូនបម្រើទៅក្នុងសំណាក់ភិក្ខុទាំងឡាយថាត្បិតខ្ញុំមានសេចក្តីប្រាថ្នាដើម្បីសមាទាននៅសិក្ខាសូមលោកម្ចាស់ទាំងឡាយនិមន្តមកខ្ញុំប្រាថ្នាឲ្យលោកម្ចាស់ទាំងឡាយនិមន្តមកមនាលភិក្ខុទាំងឡាយទុកជាសាមណេរីនោះមិនបានបញ្ជូនបម្រើមកក៏ភិក្ខុគប្បីទៅដោយសត្តាហករណីបាននិងនិយាយទៅថ្វីដល់កិច្ចដែលសាមណេរីបានបញ្ជូនបម្រើមកហើយនោះភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃដោយគិតថាអាត្មាអញនឹងធ្វើនៅសេចក្តីខ្វល់ខ្វាយក្នុងសមាទាននៅសិក្ខា8សម័យនោះឯងមេត្តារបស់ភិក្ខុមួយរូបមានជំងឺមេត្តានោះក៏បានបញ្ជូនបម្រើទៅក្នុងសំណាក់ភិក្ខុជាកូនថាត្បិតខ្ញុំមានជំងឺខ្ញុំចង់ឲ្យលោកកូននិមន្តមកក្នុងវេលានោះភិក្ខុនោះមានសេចក្តីត្រេះរិះយ៉ាងនេះថាព្រះដ៏មានព្រះភិក្ខបានបញ្ញត្តិឲ្យថាកាលបើជនទាំង7ពួកបានបញ្ជូនបម្រើមកហើយភិក្ខុគួរទៅដោយសត្តាហករណីបានកាលបើជនទាំង7ពួកមិនបញ្ជូនបម្រើមកទេភិក្ខុមិនគួរទៅទេចំណែកឯពួកសហធម្មិកបុគ្គលទាំង5វិញមិនបានបញ្ជូនបម្រើមកក៏ភិក្ខុគួរទៅដោយសត្តាហករណីបាននិងនិយាយទៅថ្វីដល់កិច្ចដែលគេបញ្ជូនបម្រើមកហើយនោះក៏ឥឡូវមេត្តារបស់អញនេះមានជំងឺតែមេត្តានោះមិនមែនជាឧបាសិកាតើអាត្មាអញទៅប្រតិបត្តិដូចម្ដេចណោភិក្ខុទាំងឡាយបានក្រាបទូលសេចក្តីនោះចំពោះព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់អនុញ្ញាតថាមនាលភិក្ខុទាំងឡាយទុកជាពួកជនទាំង7គឺភិក្ខុភិក្ខុនីសិក្ខមានាសាមណេរសាមណេរីមេត្តាបិតាមិនបានបញ្ជូនបម្រើមកក៏តថាគតអនុញ្ញាតឲ្យភិក្ខុទៅដោយសត្តាហករណីបាននិងនិយាយទៅថ្វីដល់កិច្ចដែលគេបានបញ្ជូនបម្រើមកហើយនោះមនាលភិក្ខុទាំងឡាយទុកជាពួកជនទាំង7នេះមិនបានបញ្ជូនបម្រើមកក៏តថាគតអនុញ្ញាតឲ្យភិក្ខុទៅដោយសត្តាហករណីបាននិងនិយាយទៅថ្វីដល់កិច្ចដែលគេបញ្ជូនបម្រើមកហើយនោះភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះមេត្តារបស់ភិក្ខុមានជំងឺបើមេត្តានោះបញ្ជូនបម្រើទៅក្នុងសំណាក់ភិក្ខុជាកូនថាត្បិតខ្ញុំមានជំងឺសូមលោកកូនរបស់ខ្ញុំនិមន្តមកខ្ញុំចង់ឲ្យលោកកូននិមន្តមកមនាលភិក្ខុទាំងឡាយទុកជាមេត្តាមិនបានបញ្ជូនបម្រើមកក៏ភិក្ខុគប្បីទៅដោយសត្តាហករណីបាននិងនិយាយទៅថ្វីដល់កិច្ចដែលមេត្តាបញ្ជូនបម្រើមកហើយនោះភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃដោយគិតថាអាត្មាអញនឹងស្វែងរកគិលានភ័ត្ត្រនឹងស្វែងរកគិលានុបដ្ឋាកភ័ត្ត្រនឹងស្វែងរកគិលានភេសជ្ជៈឬនឹងសួរជំងឺឬនឹងបម្រើជំងឺមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះបិតារបស់ភិក្ខុមានជំងឺបើបិតានោះបញ្ជូនបម្រើទៅក្នុងសំណាក់ភិក្ខុជាកូនថាត្បិតខ្ញុំមានជំងឺសូមឲ្យលោកកូនរបស់ខ្ញុំនិមន្តមកខ្ញុំចង់ឲ្យលោកកូននិមន្តមកមនាលភិក្ខុទាំងឡាយទុកជាបិតាមិនបានបញ្ជូនបម្រើមកក៏ភិក្ខុគប្បីទៅដោយសត្តាហករណីបាននិងនិយាយទៅថ្វីដល់កិច្ចដែលបិតាបញ្ជូនបម្រើមកហើយនោះភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃដោយគិតថាអាត្មាអញនឹងស្វែងរកគិលានភ័ត្ត្រនឹងស្វែងរកគិលានុបដ្ឋាកភ័ត្ត្រនឹងស្វែងរកគិលានភេសជ្ជៈឬនឹងសួរជំងឺឬនឹងបម្រើជំងឺមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះបងប្អូនប្រុសរបស់ភិក្ខុមានជំងឺបើបងប្អូនប្រុសនោះបញ្ជូនបម្រើទៅក្នុងសំណាក់ភិក្ខុជាបងប្អូនថាត្បិតខ្ញុំមានជំងឺសូមឲ្យលោកបងជាប្អូនរបស់ខ្ញុំនិមន្តមកខ្ញុំចង់ឲ្យលោកជាបងប្អូននិមន្តមក
មនាលភិក្ខុទាំងឡាយកាលបើបងប្អូនប្រុសបញ្ជូនបម្រើមកហើយភិក្ខុក៏បីទៅដោយសត្តាហករណីបានបើបងប្អូនប្រុសមិនបានបញ្ជូនបម្រើមកទេភិក្ខុមិនគួរទៅទេភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះបងប្អូនស្រីរបស់ភិក្ខុមានជំងឺបងប្អូនស្រីនោះបញ្ជូនបម្រើទៅក្នុងសំណាក់ភិក្ខុថាត្បិតខ្ញុំមានជំងឺសូមឲ្យលោកជាបងប្អូនប្រុសរបស់ខ្ញុំនិមន្តមកខ្ញុំប្រាថ្នាឲ្យលោកជាបងប្អូនប្រុសនិមន្តមកមនាលភិក្ខុទាំងឡាយកាលបើបងប្អូនស្រីបានបញ្ជូនបម្រើមកហើយភិក្ខុក៏បីទៅដោយសត្តាហករណីបានកាលបើបងប្អូនស្រីមិនបានបញ្ជូនបម្រើមកទេភិក្ខុមិនត្រូវទៅទេភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះញាតិរបស់ភិក្ខុមានជំងឺបើញាតិនោះបញ្ជូនបម្រើទៅក្នុងសំណាក់ភិក្ខុថាត្បិតខ្ញុំមានជំងឺសូមឲ្យលោកដ៏ចម្រើននិមន្តមកខ្ញុំប្រាថ្នាឲ្យលោកដ៏ចម្រើននិមន្តមកមនាលភិក្ខុទាំងឡាយកាលបើញាតិបញ្ជូនបម្រើមកហើយភិក្ខុក៏បីទៅដោយសត្តាហករណីបានកាលបើញាតិមិនបានបញ្ជូនបម្រើមកទេភិក្ខុមិនត្រូវទៅទេភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះអ្នកធ្វើការឈ្នួលរបស់ភិក្ខុមានជំងឺបើអ្នកធ្វើការឈ្នួលនោះបញ្ជូនបម្រើទៅក្នុងសំណាក់ភិក្ខុទាំងឡាយថាត្បិតខ្ញុំករណាមានជំងឺសូមឲ្យភិក្ខុទាំងឡាយនិមន្តមកខ្ញុំប្រាថ្នាឲ្យភិក្ខុទាំងឡាយនិមន្តមកមនាលភិក្ខុទាំងឡាយកាលបើអ្នកធ្វើការឈ្នួលបញ្ជូនបម្រើមកហើយភិក្ខុក៏បីទៅដោយសត្តាហករណីបានកាលបើអ្នកធ្វើការឈ្នួលមិនបានបញ្ជូនបម្រើមកទេភិក្ខុមិនត្រូវទៅទេភិក្ខុត្រូវធ្វើការត្រឡប់វិលវិញក្នុងរវាង7ថ្ងៃ9សម័យនោះឯងមហាវិហាររបស់សង្ឃបាក់បែកទ្រុឌទ្រោមទៅមានឧបាសកម្នាក់បានឲ្យគេកាប់យកគ្រឿងឈើនៅក្នុងព្រៃឧបាសកនោះក៏បានបញ្ជូនបម្រើទៅក្នុងសំណាក់ភិក្ខុទាំងឡាយថាបើលោកដ៏ចម្រើនទាំងឡាយអាចឲ្យគេនាំយកគ្រឿងឈើនោះទៅបានខ្ញុំករណានឹងប្រគេនគ្រឿងឈើនោះភិក្ខុទាំងឡាយបានក្រាបទូលសេចក្តីនោះចំពោះព្រះដ៏មានព្រះភាព្រះអង្គទ្រង់អនុញ្ញាតថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុទៅដោយសង្ឃករណីកិច្ចដែលសង្ឃគួរធ្វើបានហើយត្រូវធ្វើត្រឡប់វិលវិញក្នុងរវាង7ថ្ងៃចប់ភានវរៈសំដែងអំពីភិក្ខុនៅចម្ពោសាជាបឋម10សម័យនោះឯងភិក្ខុទាំងឡាយបានចម្ពោសាក្នុងអាវាសមួយក្នុងកោសលជនបទពួកសត្វសាហាវតែងទៅបៀតបៀនពួកសត្វសាហាវនោះមកចាប់ភិក្ខុទាំងនោះខ្លះមកចោមព័ទ្ធបង្អើលភិក្ខុទាំងនោះខ្លះភិក្ខុទាំងឡាយក្រាបទូលសេចក្តីនោះចំពោះព្រះដ៏មានព្រះភាព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះភិក្ខុទាំងឡាយបានចូលវសាហើយមានពួកសត្វសាហាវមកបៀតបៀនចាប់យកភិក្ខុទាំងនោះទៅក្តីមកចោមព័ទ្ធបង្អើលភិក្ខុទាំងនោះក្តីភិក្ខុទាំងឡាយត្រូវធ្វើទុកក្នុងចិត្តថាអាវាសនេះឯងមានសេចក្តីអន្តរាយហើយជៀសចេញទៅចុះភិក្ខុទាំងនោះដាច់វសាតែមិនត្រូវអាបត្តិទេមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះភិក្ខុទាំងឡាយបានចូលវសាហើយពួកសត្វមានពឹសមកបៀតបៀនសត្វមានពឹសមានសេចក្តីបញ្យល់ថាសំដៅយកសត្វលូនវាដែលមានពឹសមានពោះក្អែបជាដើមសត្វទីខជាតិទាំងនោះខំភិក្ខុខ្លះមកចោមព័ទ្ធបង្អើលភិក្ខុទាំងនោះខ្លះភិក្ខុទាំងនោះត្រូវតាំងចិត្តថាអាវាសនេះឯងមានសេចក្តីអន្តរាយហើយជៀសចេញទៅចុះភិក្ខុទាំងនោះដាច់វសាតែមិនត្រូវអាបត្តិទេមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះបើភិក្ខុទាំងឡាយចូលវសាហើយមានពួកចោរមកបៀតបៀនចោរទាំងនោះប្លន់ភិក្ខុទាំងឡាយខ្លះវាយសំពងភិក្ខុទាំងឡាយខ្លះភិក្ខុទាំងនោះត្រូវតាំងចិត្តថាអាវាសនេះឯងមានសេចក្តីអន្តរាយហើយជៀសចេញទៅចុះភិក្ខុទាំងនោះដាច់វសាតែមិនត្រូវអាបត្តិទេមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះភិក្ខុទាំងឡាយចូលវសាហើយមានពួកបិសាចបៀតបៀនបិសាចទាំងនោះចូលទៅក្នុងសរីរៈរបស់ភិក្ខុទាំងឡាយនោះខ្លះនាំយកភិក្ខុទាំងឡាយនោះទៅខ្លះ
ភិក្ខុទាំងនោះត្រូវតាំងចិត្តថាអាវាសនេះឯងមានសេចក្តីអន្តរាយហើយជៀសចេញទៅចុះភិក្ខុទាំងនោះដាច់វស្សាតែមិនត្រូវអាបត្តិទេមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះភិក្ខុទាំងឡាយចូលវស្សាហើយស្រាប់តែភ្លើងឆេះស្រុកជាទីគោចរភិក្ខុទាំងឡាយក៏លំបាកដោយអាហារបិណ្ឌបាតភិក្ខុទាំងនោះត្រូវតាំងចិត្តថាអាវាសនេះឯងមានសេចក្តីអន្តរាយហើយជៀសចេញទៅចុះភិក្ខុទាំងនោះដាច់វស្សាតែមិនត្រូវអាបត្តិទេមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះភិក្ខុទាំងឡាយចូលវស្សាហើយស្រាប់តែភ្លើងឆេះទីសេនាសនៈភិក្ខុទាំងឡាយក៏លំបាកដោយទីសេនាសនៈភិក្ខុទាំងនោះត្រូវតាំងចិត្តថាអាវាសនេះឯងមានសេចក្តីអន្តរាយហើយជៀសចេញទៅចុះភិក្ខុទាំងនោះដាច់វស្សាតែមិនត្រូវអាបត្តិទេមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះភិក្ខុទាំងឡាយចូលវស្សាហើយស្រាប់តែមានទឹកជន់មកលិចស្រុកជាទីគោចរភិក្ខុទាំងឡាយក៏លំបាកដោយអាហារបិណ្ឌបាតភិក្ខុទាំងនោះត្រូវតាំងចិត្តថាអាវាសនេះឯងមានសេចក្តីអន្តរាយហើយជៀសចេញទៅចុះភិក្ខុទាំងនោះដាច់វស្សាតែមិនត្រូវអាបត្តិទេមនាលភិក្ខុទាំងឡាយក៏ក្នុងសាសនានេះមានទឹកជន់លិចទីសេនាសនៈរបស់ពួកភិក្ខុដែលចូលវស្សាហើយភិក្ខុទាំងឡាយក៏លំបាកដោយទីសេនាសនៈភិក្ខុទាំងនោះត្រូវតាំងចិត្តថាអាវាសនេះឯងមានសេចក្តីអន្តរាយហើយជៀសចេញទៅចុះភិក្ខុទាំងនោះដាច់វស្សាតែមិនត្រូវអាបត្តិទេសូមអញ្ជើញអនុមោទនា